ដើម្បីរួមចំណែកក្នុងការបាទបង្កើតនៅធនធានមនុស្សអភិវឌ្ឍប្រទេសជាតិគឺថាសាលាខេមអាស៊ានបានបើកសម្ពោធអគារសិក្សាថ្មីរបស់ខ្លួននៅផ្លូវ271ដោយបើកបង្រៀនជាភាសាអង់គ្លេសនិងភាសាចិនជាផ្លូវការផងដែរថ្លែងនៅក្នុងឱកាសដាក់ឲ្យដំណើរការនៅអគារសិក្សាថ្មីរបស់សាលាខេមអាស៊ានដែលស្ថិតនៅផ្លូវ271នាថ្ងៃទី21ធ្នូ2022លោកសៀងសុបញ្ញាអគ្គនាយកសាលាខេមអាស៊ានបានលើកឡើងថាយុវជនកម្ពុជាត្រូវចេះភាសាអន្តរជាតិយ៉ាងហោចណាស់គឺដើម្បីអភិវឌ្ឍខ្លួនស្របតាមតម្រូវការសង្គមដែលពុះពេញទៅដោយការប្រកួតប្រជែងការងារបច្ចេកវិទ្យាទំនើបលោកបានបន្តថាភាសាអង់គ្លេសនិងភាសាចិនត្រូវបានគេប្រើប្រាស់យ៉ាងទូលំទូលាយជាងគេលើសកលលោកទៅលើវិស័យវិជ្ជាជីវៈការងារនិងមុខជំនាញនៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្ននេះលោកសៀងសុបញ្ញាបានបន្ថែមថាសាលារបស់លោកបាននៅកំពុងរួមចំណែកអភិវឌ្ឍធនធានមនុស្សនៅកម្ពុជាដែលមានទាំងសិស្សនិស្សិតមន្ត្រីរាជការនិងបុគ្គលិកមកពីផ្នែកឯកជនទាំងផ្នែកភាសាអង់គ្លេសភាសាចិនជំនាញទន់និងបច្ចេកវិទ្យាដោយសហការជាមួយដៃគូក្នុងស្រុកនិងបរទេសដើម្បីធ្វើឲ្យការសិក្សារបស់សិស្សានុសិស្សកាន់តែមានភាពសម្បូរបែបនិងឈានទៅរកភាពជោគជ័យនាពេលអនាគតលោកបានបញ្ជាក់ថាក្នុងពេលដែលរាជរដ្ឋាភិបាលខិតខំនាំឲ្យសុខសន្តិភាពនិងការអភិវឌ្ឍលើគ្រប់វិស័យគឺទីមទីឲ្យមានការអភិវឌ្ឍសមត្ថភាពធនធានមនុស្សទាំងផ្នែកភាសាជាតិនិងភាសាបរទេសដូច្នេះសាលារបស់លោកគឺផ្ដល់ឱកាសនៅក្នុងការសិក្សាទាំងវគ្គខ្លីនិងវែងហើយទាំងសិក្សាផ្ទាល់នៅតាមរយៈអនឡាញផងដែរ